ំនេះខ្ញុំសូមគោរពជំរាបសួរអរអ្នកគ្រូជាទីគោរពក៏ដោយសួស្តីដល់បងប្អូនខាងទាំងអស់គ្នាថ្ងៃនេះខ្ញុំឈ្មោះមេសុផុងនិងមិត្តរួមក្រុមខ្ញុំឈ្មោះមីនសាលីបានឡើងមកបកស្រាយនៅពិធីបុណ្យមួយគឺពិសាបូជាដូចដែលយើងនឹងហើយថាបុណ្យពិសាបូជាគឺជាបុណ្យមួយដែលធំជាងគេនៅក្នុងសាសនាព្រះពុទ្ធហើយជាបុណ្យដែលគេចាត់ទុកថាជាបុណ្យជាតិផងដែរពិសាបូជាត្រូវបានប្រារព្ធឡើងនៅរជ្ជកាលព្រះបាទអង្គឌួងសតវត្សទី19ពាក្យថាវិសាបូជាគឺបំពាក្យថាវិសាបុណ្យរំីពេលទាំងអស់នោះប្រាថ្នាការបូជានៅក្នុងថ្ងៃពេញបុណ្យរំីដោយរាប់ដោយខែពិសាដែលរាប់ចាប់ពីខែ6គឺមីកសេមៀកបោផគុនចែកនិងវិសាជាដើមបងវិសាបូជាត្រូវបានអង្គការសហប្រជាជាតិទទួលស្គាល់ចំពោះបណ្ដាប្រទេសដែលកាន់សាសនាព្រះពុទ្ធក្នុងនោះរួមមានប្រទេសកម្ពុជាផងដែរនៅតាំងពីឆ្នាំ1999មកម្ល៉េះព្រឹត្តិការណ៍ដែលនាំឲ្យកើតមានឡើងបងវិសាបូជាគឺដោយសារតែការប្រសូតការត្រាស់ដឹងនិងការចូលបរិនិព្វាននេះគឺជារូបភាពការប្រសូតរបស់ព្រះអង្គនៅថ្ងៃសុក្រ15កើតខែពិសាខឆ្នាំចព្រឹត្តិការណ៍ទី2គឺជាព្រឹត្តិការណ៍ការត្រាស់ដឹងរបស់ទ្រង់បានត្រាស់ដឹងនៅថ្ងៃពុទ្ធពេញបរមីដោយគម្រប់35ឆ្នាំឥឡូវនេះការបកស្រាយរបស់ខ្ញុំគឺសូមផ្ទេរតែឲ្យមិត្តរួមក្រុមខ្ញុំម្នាក់ទៀតព្រឹត្តិការណ៍ទី3គឺជាថ្ងៃចូលព្រះអនិព្វានរបស់ព្រះពុទ្ធក្រោយពេលព្រះអង្គបានផ្សព្វផ្សាយព្រះធម៌អស់រយៈពេល45ព្រះវស្សារហូតបានព្រះជន្ម80ព្រះវស្សាព្រះអង្គក៏បានចូលពរិនិព្វាននេះគឺជារូបដែលព្រះអង្គបានចូលពរិនិព្វានទ្រង់បានរលត់សង្ខារចូលទៅព្រះបរមនិព្វាននៅថ្ងៃអង្គារ15កើតពេញបរមីបុណ្យវិសាខបូជាគេធ្វើនៅពេលរាត្រីព្រោះតម្រូវទៅតាមពាក្យបុណ្យរំីមានសេចក្តីថាពេញបុណ្យរំីបុណ្យវិសាខបូជាគេចាត់ទុកថាជាបុណ្យដែលធំជាងគេម្យ៉ាងទៀតបុណ្យវិសាខបូជាគឺគេប្រារព្ធឡើងព្រោះដោយសារតែទាក់ទងនឹងខ្សែជីវិតរបស់ព្រះពុទ្ធអត្ថន័យខាងលើគឺអត្ថន័យដ៏សំខាន់របស់បុណ្យវិសាខបូជាជាចុងក្រោយខ្ញុំសូមថ្លែងអរគុណដល់អ្នកគ្រូនិងបងប្អូនទាំងអស់គ្នា